ឆាភិបចាស់ដ៏អស្ចារ្យដែលនឹងផ្ដល់ឲ្យបងប្អូននូវស្បែកដែលសភ្លឺថ្លាមករលោងកាត់បន្ថយស្នាមអុចខ្មៅជាប់មុខបន្តាំងស្បែកមុខបំបត្តិភាពជ្រីជ្រួញនិងធ្វើឲ្យស្បែករបស់បងប្អូនមើលទៅក្មេងជាងវ័យអ្វីដែលបងប្អូនត្រូវការមានដូចជាដំឡូងបារាំងយើងត្រូវឈូសដំឡូងបារាំងសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយកាត់បន្ថយការលេចចេញនូវស្នាមអុចខ្មៅស្នាមជាំនិងស្នាមសន្លាក់រួចហើយច្របាច់យកទឹកហើយយើងត្រូវការខ្ទិះដូងជួយព្យាបាលស្បែកស្ងួតស្រអាប់និងខូចជួយរក្សាភាពយឺតនិងភាពបត់បែននៃស្បែកហើយបងប្អូនត្រូវការម្សៅពោតរហូតដល់តែម្សៅពោតរលាយអស់រួចយកទៅដាក់ចម្អិនឲ្យបើកភ្លើងតិចបន្តកូររហូតដល់តែបងប្អូនទទួលបានល្បាយដែលខាប់ល្មមយើងត្រូវការវីតាមីន E សូមចាក់ចូលទឹកក្នុងខ្លោងនិងរក្សាទុកនៅក្នុងទូទឹកកកបងប្អូនអាចទុកប្រើបានយូររហូតដល់ទៅ14ថ្ងៃរបៀបប្រើប្រាស់សូមលាបម៉ាស់នេះនៅលើផ្ទៃមុខដែលស្អាតរួចទុកចោលរយៈពេល30នាទីឬរហូតដល់ស្ងួតល្អបន្ទាប់មកម៉ាស្សាថ្នមៗរួចលាងទឹកចេញកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់ផលិតផលកាន់តែប្រសើរសូមប្រើរូបមន្តនេះជារៀងរាល់ថ្ងៃបញ្ហាស្បែករបស់បងប្អូននឹងប្រសើរឡើងប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំធានាថាឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង